ការសិក្សានៅសាកលវិទ្យាល័យ La Trobe University នោះមានលក្ខណៈមិនដែរមានដូចជាសកម្មភាពដូច activity អីដែរគួរចាប់អារម្មណ៍អីអត់ចាបងមានច្រើនហើយគេសបោ event អីចឹងរបៀបពេលខ្លះឡើងទៅដល់2ទៅ3 event ក្នុងពេលមួយអាទិត្យក៏មានដែរភាគច្រើន event របស់គេចឹងគេមានដល់របៀបចែកម្ហូបឬក៏ចែកអីថ្មីថ្មី free ឲ្យសិស្សអីចឹងឬមួយក៏ពេលខ្លះគេមានដូចជាលេងហ្គេមឬមួយក៏មើល movie មើលអីពេលយប់ឡើងអីចឹងនៅក្នុងសាលាហ្នឹងទាំងបានเห็นพ้องอันสมัยพ้องតែបងបានទាំងអស់ជំរាបសួរសួស្តីអ្នកទាំងអស់គ្នាស្វាគមន៍ជាថ្មីមកកាន់វីដេអូ interview របស់យើងមួយទៀតតែថ្ងៃនេះផងដែរយើងមានការចូលរួមពីនិស្សិតម្នាក់ដែលគាត់កំពុងតែសិក្សានៅប្រទេសអូស្ត្រាលីហើយគាត់នឹងមកចែករំលែកពីបទពិសោធន៍របស់គាត់ក្នុងការសិក្សានៅប្រទេសអូស្ត្រាលីចឹងកុំឲ្យខាតពេលយូរទៅជួបគាត់ទាំងអស់គ្នាសួស្តីអូនបងបងបងចឹងមុននឹងយើងចូលទៅដល់ការសម្ភាសន៍អូនជួយណែនាំខ្លួនតិចបានអត់ជ្រាបសួរអ្នកនេះខ្ញុំសុផេនដែរហើយឥឡូវហ្នឹងខ្ញុំកំពុងតាត្រៀមខ្លួនចូលទៅ Bachelor of Business នៅប្រទេសអូស្ត្រាលីចឹងអូនជួយប្រាប់តិចមកណោះថាតើកត្តាអ្វីខ្លះដែលនាំឲ្យអូនជ្រើសរើសទៅបន្តការសិក្សានៅក្រៅប្រទេសមានកត្តាជាច្រើនដែលធ្វើឲ្យខ្ញុំសម្រេចចិត្តមកបន្តការសិក្សានៅក្រៅប្រទេសប៉ុន្តែខ្ញុំសូមលើកយកកត្តាសំខាន់ឬក៏ខ្លះខ្លះគឺដោយសារតើពេលដែលយើងមកបន្តការសិក្សានៅក្រៅប្រទេសនោះយើងមានឲ្យយកទទួលបានឱកាសកាន់តែច្រើនជាងពេលដែលយើងសិក្សានៅក្នុងប្រទេសរបស់យើងរបៀបឲ្យយើងចេញមកខាងក្រៅចឹងយើងជួបអីដែលថ្មីថ្មីហើយទទួលបានជួបមនុស្សថ្មីថ្មីចឹងឱកាសរបស់យើងក៏យើងមានឱកាសជាច្រើនដើម្បីអភិវឌ្ឍខ្លួនឯងហើយនឹងទទួលបានចំណេះដឹងថ្មីថ្មីនៅខាងក្រៅខុសពីនៅក្នុងប្រទេសរបស់យើងចាចឹងហេតុអីដែរបានជាអូនជ្រើសរើសប្រទេសអូស្ត្រាលីក្នុងការបន្តការសិក្សាដោយសារតមូលហេតុដែលខ្ញុំជ្រើសរើសយកប្រទេសអូស្ត្រាលីគឺដោយសារតនៅអូស្ត្រាលីភាគច្រើនតែយើងធ្លាប់ដឹងមកថាមានសាលាល្អល្អហើយយើងមានការអប់រំល្អល្អច្រើនអីចឹងណាហើយណាមួយចិត្តស្រឡាញ់តាំងពីក្មេងមកផងថាពេលដែលយើងបញ្ចប់ high school អីចឹងទៅចង់បន្តការសិក្សាមកប្រទេសអូស្ត្រាលីចិត្តស្រឡាញ់តាំងពីក្មេងមកផងហើយសាលាដែលអូនរៀននោះគឺ La Trobe University ថើអានចាបងតែអញ្ចឹងមូលហេតុអីគេណាដែលអូនជ្រើសរើសយក La Trobe University មូលហេតុដែលខ្ញុំជ្រើសរើសយកសាលា La Trobe University គឺមុនពេលដែលខ្ញុំដាក់ពាក្យមកទីនោះខ្ញុំបាន doing research ដែរធ្វើ research ទៅបានឃើញថាសាលា La Trobe នោះក៏ចប់នៅក្នុង top 1ដែលល្អនៅក្នុងប្រទេសអូស្ត្រាលីដែរហើយមួយវិញទៀតខ្ញុំបានឃើញពី environment របស់សាលាហើយមើលទៅ student គេមាន student support
យើងមានភាពក្តៅអីចឹងធ្វើចឹងទៅក៏ខ្ញុំសម្រេចចិត្តថាជ្រើសរើសយកសាលារដ្ឋហើយសម្រាប់បុគ្គលជាដែលអូនសិក្សា Bachelor of Business ចង់ចង់លោកថាមូលហេតុដែលគេដែរបានជាអូនជ្រើសរើសយកមុខវិជ្ជានឹងដែរមូលហេតុដែលខ្ញុំជ្រើសរើសយកជំនាញ business ហ្នឹងដោយសារតទី1ចិត្តស្រឡាញ់ហើយទី2យើងពេលដែលយើងរៀន business ហ្នឹងយើងក៏មានឱកាសធ្វើការងារផ្សេងៗច្រើនបើមិនចឹងទេយើងក៏អាចរៀបថាធ្វើ business ខ្លួនឯងពេលដែលយើងចប់ការសិក្សាអីចឹងហើយណាមួយខ្ញុំស្រឡាញ់ខាងដូចយើង run business ខ្លួនឯងមានហាងកាហ្វេតូចមួយអីចឹងទៅក៏ខ្ញុំសម្រេចចិត្តថាចាប់វាចឹងខាវពីមុខជំនាញដែលអូនកំពុងសិក្សា business នោះតើ La Trobe University មានបង្រៀនមុខវិជ្ជាគេខ្លះដល់សិស្សនិស្សិតនៅក្នុងនៅសាលាជ្រប់មានមុខវិជ្ជាច្រើនបងដូចnursing ឬក៏ IT architect ច្រើនមានច្រើនជំនាញខ្វែងចាំតាចឹងមុខវិជ្ជាគេដែលៀបថាល្បីឬមួយក៏ popular នៅនឹងដែរល្បីជាងគេnursing ហើយនិង IT បងអេចឹងស្វាបអូនតាអូនមានផលវិបាកអីគេអត់ក្នុងការប្រើប្រាស់ភាសានៅក្រៅប្រទេសចឹងណាមានផលប៉ះពាល់តិចតួចបងគឺរបៀបពេលដែលយើងនៅខ្មែរយើងរៀនបែបយើង local ហ៎បងរបៀបយើងរៀនឆាយទៅយើង practice អីចឹងជាមួយខ្មែរខ្មែរគ្នាឯងមកខ្មែរគ្នាឯងអីចឹងតែដល់ពេលដែលយើងចេញមកដល់នេះយើងជួបអ្នកផ្សេងផ្សេងមកពីក្រៅមកពីខាងប្រទេសផ្សេងផ្សេងគ្នាដល់ពេលចឹងទៅរបៀប action ដែលយើងចេញមកអីហ្នឹងក៏វារៀងផ្សេងផ្សេងគ្នាដែរចឹងហើយមានអារម្មណ៍ថាតំបងរៀងពិបាកដែររបៀបពេលខ្លះយើងចាប់ពាក្យដែលគេនិយាយអត់សូវបានអីចឹងហើយរួមមកក៏ពេលដែលយើងនិយាយទៅគេវិញចឹងទៅដូចយើងនិយាយឡើងនៅខ្មែរថាតុងខ្មែរតុងខ្មែរអីចឹងណារបៀបចឹងហើយគេស្ដាប់យើងនិយាយវិញអត់សូវបានអីចឹងតែដល់ពេលបន្តចូលពីអាទិត្យឬក៏មួយខែអីចឹងទៅចាប់ផ្ដើមទម្លាប់មកអត់អីវិញចំពោះការសាលាយកចិត្តទុកដាក់ខ្ពស់ទៅលើសិស្សអន្តរជាតិចាបងយកចិត្តដាក់គេថាយើងគេមានដូច student support ឬមួយក៏ឧទាហរណ៍ថាយើងមានអារម្មណ៍ថានៅផ្ទះឬមួយក៏មានបញ្ហាអីផ្សេងផ្សេងអីចឹងខាងសាលាគេមានដូចលោកគ្រូអ្នកគ្រូតាមជំនាញផ្សេងផ្សេងគេចាំជួយ support យើងគ្រប់ពេលតើការសិក្សានៅសាកលវិទ្យាល័យ La Trobe University នោះមានលក្ខណៈមិនដែរមានដូចជាសកម្មភាពដូច activity អីដែរគួរឲ្យចាប់អារម្មណ៍អីអត់ចាបងមានច្រើនហើយគេសបោ event អីចឹងរបៀបពេលខ្លះឡើងទៅដល់2ទៅ3 event ក្នុងពេលមួយអាទិត្យក៏មានដែរភាគច្រើន event របស់គេចឹងគេមានរបៀបចែកម្ហូបឬក៏ចែកអីថ្មីថ្មី free ឲ្យសិស្សអីចឹងឬមួយក៏ពេលខ្លះគេមានដូចជាលេង game ឬមួយក៏មើល movie មើលអីពេលយប់ឡើងអីចឹងនៅក្នុងសាលាហ្នឹងទាំងបានឃើញផងអានសម័យផងតែបងបានទាំងអស់ចឹងតើអូនដាក់ពាក្យទៅសិក្សានៅឡាឈុំហ្នឹងតាមវិធីណាដែររបៀបដែលខ្ញុំរៀបចំឯកសារមកខាងមករៀនហ្នឹង
ខ្ញុំបានជ្រើសរើសខាងវីដេអូដោយសារតើខ្ញុំបានធ្វើ research ហើយនឹងដឹងពីបងបងសិស្សច្បងថាខាងវីដេអូអាចជួយបានវិភាគបើសិនជាយើងចង់ទៅសិក្សានៅក្រៅប្រទេសប៉ុន្តែយើងអត់សូវដឹងពីរបៀបរបបឬក៏យើងអត់ដឹងថាយើងគួររៀបចំឯកសារមួយខ្លះធ្វើមួយខ្លះអញ្ចឹងខ្ញុំក៏បានទៅពិគ្រោះជាមួយនឹងបងវីដេអូចឹងសម្រាប់ La Trobe University ណាជាទូទៅគេប្រើពាក្យទទួលនៅខែណាដែរខ្ញុំអត់សូវច្បាស់ត្រង់កន្លែងហ្នឹងឯងប៉ុន្តែតាមដែលខ្ញុំចាំបានត្រង់ចន្លោះដូចគេបើករហូតតែគ្រាន់ថាគេពិចារណាបើកវគ្គសិក្សាថ្មីឬមួយក៏ semester ថ្មីអញ្ចឹងប្រហែលនឹងដូចយើងនៅខ្មែរពេលយើងរដូវកាលយើងបញ្ចប់ទី12អីចឹងខាងនេះក៏គេបើកទទួលពាក្យក្នុងអំឡុងពេលប៉ុណ្ណឹងដូចគ្នាដូចចុងឆ្នាំហើយនៅដើមឆ្នាំចឹងសម្រាប់ La Trobe University នឹងដែរតើសិស្សត្រូវមានលក្ខណៈសម្បត្តិមិនខ្លះដើម្បីចូលទៅរៀន requirement គេចឹងណាត្រសម្រាប់លក្ខណៈសម្បត្តិដូចជាអត់សូវទីទីច្រើនតែសំខាន់ជាងគេនោះភាសាអង់គ្លេសប៉ុន្តែរបៀបហែបើសិនជាយើងអាចប្រឡងបានបន្ទុកមួយដែលសាលាចង់បានអញ្ចឹងគឺយើងចូលទៅរៀនបានចឹងសម្រាប់ La Trobe University នឹងគេតម្រូវឲ្យមាន IELTS ឬមួយក៏ TOEFL អីដែរអត់depend on major ដែលបងជាទូទៅភាគច្រើនគឺគេតម្រូវឲ្យយើងមាន IELTS ប៉ុន្តែសម្រាប់ខ្ញុំពេលដែលខ្ញុំមកហ្នឹងខ្ញុំអត់បានប្រឡង IELTS ទេបងប៉ុន្តែគឺខ្ញុំធ្វើ test មកពីសាលាដាក់មកឲ្យអញ្ចឹងប៉ុន្តែពេលបន្ទាប់ពីខ្ញុំធ្វើ test ហ្នឹងហើយខ្ញុំទទួលបានពិន្ទុមួយដែលសាលាទទួលយកបានអញ្ចឹងហើយខ្ញុំក៏ឡើងមករៀនមកអត់បានធ្វើ IELTS ចឹងបើសិនជាដូចថាសិស្សគាត់ដូចថាមានភាសាអង់គ្លេសខ្សោយចឹងណាតើមានជាបញ្ហាអីអត់សម្រាប់ការសិក្សាដែរខ្ញុំគិតថាអត់អីទេដោយសារតមុននឹងយើងមកសាលាប្រកាសជាឲ្យយើងធ្វើតេស្តសម្រាប់ភាសាអង់គ្លេសអញ្ចឹងអាហ្នឹងវាគ្រាន់តែជាតេស្តសមត្ថភាពពេលអញ្ចឹងគេបើសិនជាយើងអត់សូវប្រកែខាងភាសាអង់គ្លេសឬមួយក៏ភាសាអង់គ្លេសរបស់យើងនៅមានកម្រិតអីអញ្ចឹងសាលាប្រកាសជាបន្ថែមវគ្គសិក្សាសម្រាប់យើងដូចជាចាប់ពី10អាទិត្យឡើងអីអញ្ចឹងដើម្បីឲ្យយើងបំពេញភាសាអង់គ្លេសរបស់យើងឬមួយក៏ឲ្យយើងដឹងពីរបៀបរបបរៀនទម្លាប់ខ្លួននិងការរៀននៅនឹងឲ្យទៅមុខពេលយើងចូលទៅឆ្នាំទី1ឬឆ្នាំទី2ចឹងឲ្យយើងទម្លាប់ខ្លួនតាមបែបចោះចំពោះតម្លៃសិក្សាវិញតើមានតម្លៃសិក្សាមិនក្នុងរយៈពេលមួយឆ្នាំសម្រាប់តម្លៃសិក្សា also depend on major បងប៉ុន្តែបើសម្រាប់ខ្ញុំរៀន business ចឹងបន្ទាប់ពីការ scholarship កាត់អីហើយនៅសល់ចន្លោះ10,000ក្រាស់ទៅ20,000ចុះចោះចំពោះការស្នាក់នៅវិញតើអូនជ្រើសរើសទៅស្នាក់នៅនៅកន្លែងណាដែរខ្ញុំស្នាក់នៅរៀនឆ្ងាយពីសាលាបន្តិចបងប៉ុន្តែខ្ញុំអត់បាននៅ accommodation របស់សាលាខ្ញុំនៅជាមួយ relative so yeah បាន
បើភាគច្រើនអ្នកខ្លះគេមកអីចឹងរបៀបអ្នកខ្លះមកគេគាត់មករបៀបខ្លួនមួយអីចឹងដូចខ្ញុំមកខ្លួនមួយដូចគ្នាប៉ុន្តែញោមបាន accommodation តែបើសិនជាយើងនៅក្នុង accommodation របស់សាលាអញ្ចឹងក៏វារៀនស្រួលម្យ៉ាងដែរយើងនៅជិតសាលាស្រាប់អីចឹងពេលយើងមកដល់កំពង់អញ្ចឹងងាយស្រួលធ្វើដំណើរទៅខ្ញុំនៅជាមួយបងបងដែលខ្ញុំស្គាល់នៅនេះទៅរៀងឆ្ងាយពីសាលាតិចតែតើយើងអាចជិះប្រហែលជារយៈពេលមិននាទីអីដែរចូល around 1ម៉ោងអីដែរបងដោយសារខ្ញុំប្រើ public transport បើសិនជាយើងប្រើមធ្យោបាយធ្វើដំណើរទៅខ្លួនឯងអស់ពេលទឹកចំណាយពេលខ្លីចឹងត្រូវចំណាយពេល1ម៉ោងមុនបានទៅរៀនទៀតតែបងចឹងអនឡាញប្រហែលបានណោះថាការចាយវាយនៅអូស្ត្រាលីនោះក្នុងមួយខែប្រហែលជាប្រមាណដែរក្នុងមួយខែយើងអាចចំណាយចន្លោះពី1,000ទៅ2,000ដុល្លារអូស្ត្រាលីដែរបងបើសិនជាយើងហើយយើងជួយជិតធ្វើអីញ៉ាំនៅតែខ្លួនឯងហើយយើងអត់សូវជិះទៅក្រៅ shopping ច្រើនអីចឹងអត់សូវអីទេតែបើសិនជាយើងជួយជិតសុវ័យដែរអញ្ចឹងទៅដើរលេងខាងក្រៅ hang out ច្រើនអាហ្នឹងវាពេលយើងអាចចំណាយលើពួកជិះហ្នឹងអមតែសម្រាប់អូនផ្ទាល់អូនយល់យ៉ាងណាដែរចំពោះការទៅសិក្សានៅក្រៅប្រទេសសម្រាប់ខ្ញុំតើការសិក្សានៅក្រៅប្រទេសល្អបងជាគំនិតដ៏ល្អដោយសារតើពេលដែលយើងចេញមកសិក្សានៅក្រៅប្រទេសចង់យើង walk out from comfort zone ហើយយើងចាប់ផ្ដើមមានឯករាជ្យភាពលើខ្លួនឯងយើងចាប់ផ្ដើមចេះស្វែងយល់ពីខ្លួនឯងបានកាន់តែច្បាស់យើងជាចាំយើងអាចសម្រេចចិត្តធ្វើអីបានដោយខ្លួនឯងយើងព្យាយាមចាប់ផ្ដើមរៀបដំណើរជីវិតរបស់យើងយើងនិយាយចំបើសិនជាយើងនៅខ្មែរអញ្ចឹងភាគនៅក្នុងប្រទេសរបស់យើងភាគច្រើនយើងនៅជុំគ្រួសារអញ្ចឹងពេលដែលយើងមានប៉ែម៉ាក់យើងនៅចាំជួយយើងក្រោយច្រើនសម្រាប់ចិត្តជំនួសយើងអីចឹងអញ្ចឹងបើសិនជាយើងមកសិក្សានៅក្រៅប្រទេសយើងចាប់ផ្ដើមហ៊ានសម្រាប់ចិត្តធ្វើអីដោយខ្លួនឯងហើយនិយាយចំទៅបើសម្រាប់ខ្ញុំវិញខ្ញុំស្វែងយល់ខ្លួនឯងបានកាន់តែច្រើនរកខ្លួនឯងឃើញកាន់តែច្រើនពេលដែលខ្ញុំចាប់ផ្ដើមចេញមកសិក្សានៅក្រៅប្រទេសខ្ញុំនៅតែឯងអញ្ចឹងចាប់ផ្ដើមរកខ្លួនឯងឃើញកាន់តែច្រើនចឹងតើចំណុចអីគេខ្លះដែលធ្វើឲ្យការសិក្សានៅប្រទេសអូស្ត្រាលីនឹងមានភាពខុសប្លែកពីសាកលវិទ្យាល័យយើងនៅស្រុកខ្មែរចំណុចដែលខុសគ្នារៀងច្រើនខុសគ្នាខ្លាំងនោះគឺយើងសិក្សានៅនេះរបៀប international school so មានការចូលរួមពីអ្នកមកពីជុំវិញប្រទេសច្រើនមិនថាអាស៊ីឬអាស៊ីឬអឺរ៉ុបឯយើងបានជួបចង់បានជួបមនុស្សមកពីខាងក្រៅប្រទេសច្រើនហើយយើងស្គាល់មនុស្សថ្មីថ្មីមកថ្មីថ្មីមកពីក្រៅប្រទេសអញ្ចឹងយើងអាចស្គាល់ពី culture ផ្សេងផ្សេងអរវិបដរស់នៅផ្សេងផ្សេងរបស់គេបានកាន់តែច្រើនហើយការទៅសិក្សានៅក្រៅប្រទេសនឹងធ្វើឲ្យទទួលបានបទពិសោធន៍ឬមួយក៏ខុសគ្នាមិនដែរបើប្រៀបធៀបនឹងការសិក្សានៅប្រទេសខ្មែរយ៉ាងទទួលបានបទពិសោធន៍ថ្មីថ្មីច្រើនបងរបៀបភាគច្រើននៅនេះសិស្ស
ចាប់ពីនិយាយចំតាំងពី high school មកម៉េចភាគច្រើនរបៀបឲ្យយើងយើងរៀនផងហើយយើងឆ្លៀតធ្វើការខ្លះដើម្បីយើងបានបទពិសោធន៍ការងារប្រដាប់ដែរចឹងអញ្ចឹងខ្ញុំមកនេះខ្ញុំក៏ធ្វើអញ្ចឹងដូចគ្នាដើម្បីទទួលបានបទពិសោធន៍ការងារប្រដាប់ដែររហូតព្រមតយើងចូលឆ្នាំទី1ឆ្នាំទី2ឬក៏ពេលយើងចប់ជំនាញរបស់យើងចឹងយើងមាន experience ស្រាប់ក្នុងការងារឬក៏ជំនាញដែលយើងរកមួយនោះចឹងអូនហ៊ានផងធ្វើការផងចា៎បងចាចឹងសម្រាប់ការចែករំលែកថ្ងៃនឹងដែរអូនមានអារម្មណ៍មិនដែរក្រោយពីបានចែករំលែកពីចំណេះដឹងក៏ដូចជាព័ត៌មានសំខាន់សំខាន់ជាមួយនឹងកម្មវិធីផងយើងថ្ងៃនេះមានអារម្មណ៍ថាសប្បាយចិត្តដោយសារតើអត់ដែលធ្វើ interview តាម online ចឹងនេះ first time so មានការមានអារម្មណ៍ថាខ្លួនឯងយកសុខបានល្អប៉ុន្តែមានអារម្មណ៍ថាប្រភពដោយបានចែករំលែកបទពិសោធន៍ខ្លះអមចឹងជាចុងក្រោយតើអូនមានពាក្យពេចន៍អីគេចង់ប្រាប់ប្រដាំទៅសិស្សានុសិស្សក៏ដូចជាបងបងឬមួយក៏បងប្អូនដែលគាត់មានបំណងចង់ទៅបន្តការសិក្សានៅក្រៅប្រទេសតើគាត់អាចត្រៀមខ្លួនអីគេខ្លះចឹងណាអូនមានពាក្យខ្លះៗចង់ផ្ដើមទៅបងប្អូនជំនាន់ក្រោយឬក៏បងបងដែលចង់បន្តការសិក្សានៅក្រៅប្រទេសបើសិនជាយើងចង់បន្តការសិក្សានៅក្រៅប្រទេសឬក៏មានបំណងមកហើយយើងត្រូវត្រៀមខ្លួនពីចង្ងាយបានកាន់តែច្រើនកាន់តែល្អៀបដូចយើងព្យាយាមហ្វឹកហាត់ភាសាអង់គ្លេសរបស់យើងហើយកុំខ្លាចថាវិភាអអង់គ្លេសរបស់ខ្ញុំអត់សូវល្អទេវិភាអខ្ញុំខ្លាចខ្លាំងខ្លាចទៅដល់នឹងយើងពិបាកយើងនៅផ្ទះយើងអីចឹងក៏មានអារម្មណ៍បែបហ្នឹងយើងសម្រាប់ភាសាអង់គ្លេសពេលដែលយើងមកដល់នេះយើង improve ខ្លួនឯងបានហើយពេលដែលយើងប្រើប្រាស់វារាល់ថ្ងៃអីចឹងដល់តអាហ្នឹងវាយើងចាប់ផ្ដើមសម្របខ្លួនបានទៅម្ដងតិចម្ដងតិចទាំងដែលយើងអត់ដឹងខ្លួនហ្មងហើយសម្រាប់ការត្រៀមខ្លួនដូចខ្ញុំនិយាយមុននឹងចង់យើងព្យាយាមរៀនភាសាអង់គ្លេសបានច្រើនដោយសារអានោះគឺជាអ្វីមួយដែលសំខាន់យើងព្យាយាម practice ឲ្យបានច្រើនទៅត្រៀមខ្លួនពីចង្ងាយគឺល្អកុំឲ្យរបៀបដូចខ្ញុំចង់ខ្ញុំរៀនខាត់ពេនតិចដោយសារតពេលដែលចប់ high school ភ្លាមខ្ញុំអត់បានមកភ្លាមទេគឺខ្ញុំដូចជាខាត់អស់រយៈពេលមួយឆ្នាំដែរដោយសារតខ្ញុំនៅតែរេរៀអីចឹងណាប៉ុន្តែចុងក្រោយខ្ញុំសម្រេចចិត្តមកហើយណាមួយបានភាសាផ្លាស់ប្រយោគពីខាងបងបងនៅខាងវីដេអូចឹងហើយបាទខ្ញុំហ៊ានសម្រេចទៅជំនះខ្លួនឯងមកដល់បានអមចឹងអរគុណអូនដែលបានចូលរួមក្នុងកិច្ចសម្ភាសន៍យើងថ្ងៃនេះចា៎បងចា៎ចឹងកិច្ចសម្ភាសន៍របស់យើងថ្ងៃនេះក៏បានមកដល់ទីបញ្ចប់បើសិនម្នាក់ទាំងអស់គ្នាមានចំណងក៏ដូចជាមានបំណងចង់ទៅបន្តការសិក្សានៅក្រៅប្រទេសអាចមកធ្វើការប្រឹក្សាយោបល់ជាមួយ Video Abroad បានសូមអរគុណសូមជម្រាបលាសម្រាប់សិស្សានុសិស្សដែលមានបំណងចង់ទៅបន្តការសិក្សានៅក្រៅប្រទេសអាចមកធ្វើការប្រឹក្សាយោបល់ជាមួយនឹងអ្នកជំនាញប្រឹក្សាយោបល់របស់ Video Pro បានដោយផ្ទាល់ឬតាមរយៈលេខទូរស័ព្ទដែលមាននៅលើអេក្រង់ចង់សម្រេចគោលដៅរបស់លោកអ្នកមកប្រឹក្សាយោបល់ជាមួយ Video Pro ឥឡូវនេះ